បច្ចេកវិទ្យាអាប់ដេតនេះសូមស្វាគមន៍លោកអេឡិនម៉ាស់គាំទ្រច្បាប់រដ្ឋកាលីហ្វ័រញ៉ាដែលទាមទារឲ្យមានការធ្វើតេស្តសុវត្ថិភាពលើគំរូ AI ទាំងអស់អគ្គនាយកក្រុមហ៊ុន Tesla លោកអេឡិនម៉ាស់ដែលជាម្ចាស់វេទិកាប្រព័ន្ធសព្វផ្សាយសង្គម X ផងដែរនោះគឺបាននិយាយកាលពីថ្ងៃច័ន្ទម្សិលមិញថាគាត់គិតថារដ្ឋកាលីហ្វ័រញ៉ាគួរដាក់ចេញនូវសេចក្តីព្រាងច្បាប់ថ្មីដែលតម្រូវឲ្យក្រុមហ៊ុនបច្ចេកវិទ្យានិងអ្នកអភិវឌ្ឍប្រព័ន្ធ AI នានាធ្វើតេស្តសុវត្ថិភាពលើ model របស់ខ្លួនជាមុនសិនយោងតាមសារព័ត៌មាន Reuters លោក Musk បាននិយាយនៅក្នុងសារបង្ហោះមួយថាអស់រយៈពេលជាង20ឆ្នាំមកហើយខ្ញុំបានក្លាយជាអ្នកគ្រប់គ្រងឲ្យមានការដាក់ចេញនូវបទបញ្ញត្តិ AI ដោយដែលយើងធ្វើការគ្រប់គ្រងផលិតផលបច្ចេកវិទ្យាផ្សេងៗទៀតផងដែរដែលជាផលិតផលដែលអាចបង្កហានិភ័យសម្រាប់សាធារណជនទូទៅជុំវិញរឿងទាំងអស់នេះផងដែរសមាជិកសភានៃរដ្ឋកាលីហ្វ័រញ៉ាបានព្យាយាមជំរុញដាក់ចេញនូវសេចក្តីព្រាងច្បាប់ចំនួន65ដែលសង្កត់ធ្ងន់លើ AI នៅក្នុងកិច្ចប្រជុំនីតិបញ្ញត្តិនេះដែលយោងទៅតាមមូលដ្ឋានទិន្នន័យនីតិបញ្ញត្តិរបស់រដ្ឋរួមទាំងវិធានការដើម្បីធានាថាការសម្រេចចិត្តរបស់ AI ទាំងអស់គឺត្រូវបានបញ្ជាក់ថាគ្មានភាពលំអៀងនឹងការពារកម្មសិទ្ធិបញ្ញារបស់បុគ្គលដែលទទួលមរណភាពពីការលួចកេងប្រវ័ញ្ចណាមួយដោយក្រុមហ៊ុន AI យ៉ាងណាមិញនៅព្រឹកថ្ងៃដដែលនោះដែរក្រុមហ៊ុន Microsoft ដែលសហការជាមួយនឹងក្រុមហ៊ុន OpenAI នោះក៏បានសម្ដែងនឹងការគ្រប់គ្រងសេចក្តីព្រាងច្បាប់សម្រាប់គ្រប់គ្រង AI របស់រដ្ឋ California ផងដែរដែលសេចក្តីព្រាងច្បាប់នោះគឺហៅថា AB 3211នៅក្នុងសេចក្តីព្រាងច្បាប់នោះដែរគឺតម្រូវឲ្យក្រុមហ៊ុនបច្ចេកវិទ្យាបញ្ជាក់ច្បាស់អំពីមាតិកាដែលបង្កើតឡើងដោយ AI ដូចជាបញ្ជាក់ថាគឺជាប្រភេទរឿងកំ plaign ដែលមិនបង្កគ្រោះថ្នាក់ឬក៏ជាការកំ plaign បន្លំមុខមនុស្សដែលមានគោលបំណងផ្សព្វផ្សាយព័ត៌មានមិនពិតអំពីបេក្ខជនណាម្នាក់នៅក្នុងជួរនយោបាយជាដើមសូមបញ្ជាក់ថាគណៈដែរប្រទេសធំធំជាច្រើនជុំវិញពិភពលោកកំពុងតែរៀបចំការបោះឆ្នោតនៅឆ្នាំ2024នេះអ្នកជំនាញបានសម្ដែងការព្រួយបារម្ភថាបច្ចេកវិទ្យា AI អាចនឹងត្រូវប្រើប្រាស់ដើម្បីរំខានដល់យុទ្ធនាការបោះឆ្នោតនានាដូចជាការចែករំលែកព័ត៌មានប្រឌិតនិងក្លែងបន្លំអត្តសញ្ញាណមនុស្សជាដើមផងដែរកាណាដាបង្កើននូវពន្ធនាំចូលរថយន្តពីចិន 100% មិនលើកលែងសូម្បីតែរថយន្ត Tesla ដែលផលិតនៅក្នុងប្រទេសចិនជាដើមនៅក្នុងពេលថ្មីៗនេះប្រទេសកាណាដាបានដាក់ប្រកាសថាខ្លួននឹងដំឡើងពន្ធ 100% លើការនាំចូលរថយន្តអគ្គិសនីរបស់ចិន EVS រួមទាំងរថយន្តដែលផលិតដោយក្រុមហ៊ុន Tesla ផងដែរចាប់ពីថ្ងៃទី1ខែតុលាតទៅចំណាត់ការថ្មីពីសំណាក់កាណាដានេះគឺជាការឆ្លើយតបទៅនឹងបញ្ហាដែលនាយករដ្ឋមន្ត្រី Justin Trudeau បានពិពណ៌នាថាគឺជាការអនុវត្តការធ្វើពាណិជ្ជកម្មសកលរបស់ប្រទេសចិនដែលគ្មានភាពយុត្តិធម៌ជាពិសេសគឺទាក់ទងទៅនឹងគោលនយោបាយរបស់រដ្ឋាភិបាលចិនទន្ទឹមនឹងរឿងទាំងនេះផងដែរប្រទេសកាណាដាក៏ដាក់ចេញនូវដំឡើងពន្ធចំនួន 25% ទៅលើការនាំចូលដាច់ថែបនិងអាលុយមីញ៉ូមពីប្រទេសចិនផងដែរការសម្រេចធ្វើបែបនេះគឺស្របទៅនឹងសកម្មភាពស្តីងគ្នាដែលបានអនុវត្តឡើងដោយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបត្រង់ចំណុចនេះរដ្ឋាភិបាលកាណាដាបានបំភ្លឺថាពន្ធគយនាំចូលរថយន្តគឺនឹងអនុវត្តចំពោះតែរថយន្តដែលផលិតនៅក្នុងប្រទេសចិនតែប៉ុណ្ណោះហើយកាណាដាបានណែនាំក្រុមហ៊ុនផ្សេងទៀតថាពួកគេគឺអាចជៀសផុតពីការបង់ពន្ធនេះដោយការផ្លាស់ប្តូរទីតាំងផលិតកម្មទៅកាន់ប្រទេសផ្សេងផងដែរជុំវិញរឿងទាំងអស់នេះផងដែរស្ថានទូតចិនប្រចាំប្រទេសកាណាដាបានរិះគន់ខ្លាំងចំពោះការដាក់ចេញនូវពន្ធគយនេះដោយចិនថាកាណាដាកំពុងតែរំលោភបំពានលើច្បាប់របស់អង្គការពាណិជ្ជកម្មពិភពលោកដែលហៅកាត់ថា WTO ហើយចិនបានព្រមានថាវិធានការនេះនឹងប៉ះពាល់ដល់ទំនាក់ទំនងសេដ្ឋកិច្ចនិងប្រើប្រាស់រថយន្តនៅក្នុងប្រទេសកាណាដា
សូមលើកថាការនាំចូលរថយន្តពីប្រទេសចិនមកកាន់ប្រទេសកាណាដាគឺបានកើនឡើងចំនួន 460% នៅក្នុងឆ្នាំ2023ហើយនៅក្នុងនោះរថយន្តភាគច្រើនគឺជារថយន្ត Tesla ដែលផលិតនៅក្នុងរោងចក្រនៅក្នុងទីក្រុងសៀងហៃឡាន PMV អគ្គិសនី BYD ចេញថ្មីគឺលក់នៅក្នុងប្រទេសអាស៊ានមួយនេះតម្លៃ 23,000 ដុល្លារអាមេរិកក្រុមហ៊ុន BYD បានបញ្ចេញនៅរថយន្ត PMV អគ្គិសនី BYD M6 ជាផ្លូវការនៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលមានតម្លៃចាប់ពី 23,000 ដុល្លារអាមេរិកឡើងទៅនេះគឺជារថយន្ត MPV ដំបូងរបស់ BYD នៅក្នុងប្រទេសឥណ្ឌូនេស៊ីហើយក៏ជារថយន្ត MPV ដែលប្រើអគ្គិសនីសុទ្ធនៅក្នុងប្រទេសអាស៊ានមួយនេះផងដែររថយន្តនេះគឺបំពាក់អាគុយ Blade Battery ទំហំ 55.4 kWh និង 71.8 kWh នៅពេលដែលសាក់ពេញគឺអាចបើកបរបានចម្ងាយរហូតដល់420 km និង530 km ជាមួយគ្នានេះផងដែរការសាកថ្មពី 10% រហូតដល់ 80% ប្រើពេលត្រឹមតែ40នាទីតែប៉ុណ្ណោះវាបំពាក់នៅម៉ូទ័រអគ្គិសនីមួយកម្លាំងគឺមានរហូតដល់163សេះនិងកម្លាំងរមួល310ញូតនម៉ែត្រយានមេរជននេះគឺមាន option ខ្ពស់ដែលបំពាក់ម៉ូទ័រអគ្គិសនីមានកម្លាំងសរុបរហូតដល់204សេះផងដែរ BYD M6 នេះគឺមានជម្រើសកៅអីចំនួន6និងកៅអី7ពងសុវត្ថិភាព6គ្រាប់ដំបូលប៉ាណារ៉ូមិក Sunroofសាក់ថ្មអត់ខ្សែនិងមានអេក្រង់ Touch Screen ទំហំ 12.8 អ៊ីនក្រៅពីនេះប្រព័ន្ធសុវត្ថិភាពរួមមាន Frank បន្ទាន់អូតូប្រព័ន្ធគ្រប់គ្រងល្បឿននិងប្រព័ន្ធរក្សាការបើកបរនៅក្នុងកន្លងនិងមុខងារ Blind Spot ជាដើមក្រុមហ៊ុន BYD បាននាំចូលទីផ្សារនៅរថយន្តប្រភេទដែលទំនើបនេះនៅក្នុងប្រទេសឥណ្ឌូនេស៊ីកាលពីខែមករាជាមួយនឹងរថយន្ត Maxil Dolphin និង Atto 3ហើយគ្រោងនឹងវិនិយោគចំនួនទឹកប្រាក់ 1.3 លានដុល្លារអាមេរិកសង់រោងចក្ររថយន្តដែលអាចផលិតបានរហូតដល់150,000គ្រឿងឯណោះនៅក្នុងនោះក្រុមហ៊ុន BYD គ្រោងនឹងផលិតរថយន្តអគ្គិសនីនៅក្នុងប្រទេសឥណ្ឌូនេស៊ីក្នុងឆ្នាំ2026ខាងមុខផងដែរសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update នេះ